ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអភិបាលរាជធានីភ្នំពេញចាត់ពិធីនការសង្គ្រោះពលរដ្ឋនៅត្រពាំងខ្លាំងចាសចាសក្នុងពេលដឹកនាំមន្ត្រីអាជ្ញាធរដែនដីនិងមន្ត្រីជំនាញ ទៅពិនិត្យស្ថានភាពទឹកចំនួនកាលពីល្ងាចថ្ងៃទី19ខែតុលាឆ្នាំ2020ឯកឧត្តមខួងស្រេងអភិបាលរាជធានីភ្នំពេញបានបញ្ជាឲ្យមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញលើកទំនប់ព័ទ្ធជុំវិញបុរីត្រពាំងខ្លឹងមួយស្ថិតក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យនិងដាក់ម៉ាស៊ីនបូមទឹកចេញពីក្នុងបុរីឲ្យអស់ ខណៈដែលបរិយនេះកំពុងតែទទួលរងការលិចលង់នៅឡើយក្រោយពីបូមទឹកស្រកអស់ហើយមន្ត្រីសុខាភិបាលរាជធានីភ្នំពេញក៏ត្រូវបាញ់ថ្នាំសម្លាប់មេរោគនិងសត្វល្អិតនៅក្នុងបរិយនេះផងដែរដើម្បីសុខុមាលភាពប្រជាពលរដ្ឋឯកឧត្តមអភិបាលរាជធានីភ្នំពេញថ្លែងថាក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញមិនមែនមិនខ្វល់ខ្វាយ មិនជួយបងប្អូនប្រជាពលរដ្ឋដែលលិចលង់ដោយចំនួនទឹកភ្លៀងនៅក្នុងខណ្ឌពោធិ៍សែនជ័យនេះទេក្នុងរយៈពេលប្រមាណជា1សប្តាហ៍នេះអាជ្ញាធររាជធានីភ្នំពេញនិងកងកម្លាំងប្រដាប់អាវុធបានប្រើប្រាស់កម្លាំងសរុបទាំងអស់ដើម្បីជួយបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយចំនួនទឹកស្ទឹងប្រែកថ្នោតនៅសង្កាត់មួយចំនួនក្នុងខណ្ឌដង្កោ ដោយនៅទីនោះអាចមានគ្រោះថ្នាក់ធ្ងន់ធ្ងរជាងប្រជាពលរដ្ឋដែលលិចលង់ដោយចំនួនទឹកភ្លៀងនៅក្នុងខណ្ឌពោធិ៍សែនជ័យនេះអាយ៉ាដំខួងស្រេងបន្តថាគ្រាន់តែនៅក្នុងសង្កាត់ចំនួន 12 ក្នុងខណ្ឌដង្កោគឺមានសង្កាត់ចំនួន9ទៅហើយដែលទទួលរងនៅការលិចលង់ដោយចំនួនទឹកស្ទឹងប្រែកថ្នោតនេះខណៈដែលទឹកស្ទឹងប្រែកថ្នោត កំពុងគម្រាមកំហែងនៅសង្កាត់មួយចំនួនក្នុងខណ្ឌដង្កោនេះគឺអាជ្ញាធររាជធានីភ្នំពេញសហការជាមួយកងកម្លាំងប្រដាប់អាវុធពិសេសកងកម្លាំងយោធាបានប្រើប្រាស់គ្រឿងចក្រជាច្រើនគ្រឿងដើម្បីទប់ទឹកប៉ុន្តែដោយមិនអាចទៅរួចទើបយើងដកថយយកកម្លាំងមកជម្លៀសប្រជាពលរដ្ឋដែលលិចលង់មកកាន់ទីទួលសុវត្ថិភាព កិច្ចការនេះយើងទទួលបានជោគជ័យហើយអាយ៉ាដំបញ្ជាក់ថាក្រោយពីស្ថានភាពនៅក្នុងខណ្ឌដង្កោបានធូរស្រាលហើយនោះទើបអាយ៉ាដំមានឱកាសងាកមកជួយបងប្អូនប្រជាពលរដ្ឋដែលលិចលង់លំនៅឋានដោយចំនួនទឹកភ្លៀងនៅខណ្ឌពោធិ៍សែនជ័យនាពេលនេះសម្រាប់បរិយត្រពាំងខ្លាំងនេះ អាយ៉ាដំបានបញ្ជាឲ្យមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញតុបទំនប់ជុំវិញហើយប្រើម៉ាស៊ីនបូមទឹកចេញពីក្នុងបរិយាកាសម្ដងខណៈដែលបរិយានេះកំពុងតែទទួលរងការលិចលង់នៅឡើយក្រោយពីបូមទឹកស្រកអស់ហើយអាយ៉ាដំនឹងបញ្ជាឲ្យមន្ត្រីសុខាភិបាលរាជធានីភ្នំពេញបាញ់ថ្នាំសម្លាប់មេរោគនិងសត្វល្អិតនៅក្នុងបរិយានេះ តែត្រូវសិក្សាឲ្យបានច្បាស់លាស់ក្នុងភូមិសាស្ត្រនេះគឺត្រូវដាក់លូរបៀបណាទប់ទំនប់របៀបណាដើម្បីដោះទឹកចេញក្នុងឱកាសនោះអាយ៉ាដំខួងស្រេងអភិបាលរាជធានីភ្នំពេញបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់កុំរំលោភប្រឡាយបង្ហូរទឹកដែលធ្វើឲ្យស្ទះចរន្តទឹកហូរទើបបណ្ដាលឲ្យលិចលង់ លំនៅឋានបងប្អូនប្រជាពលរដ្ឋសម្រាប់ការងារចំពោះមុខអាជ្ញាធររាជធានីភ្នំពេញនិងការពារប្រឡាយឲ្យបានគង់វង្សជាមួយនឹងការស្ដារប្រឡាយជៀសវាងការលិចលង់ដោយចំនួនទឹកឃ្លៀងទៀតចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា